កម្មវិធីជំនួយនេះអត់មានពាក់ព័ន្ធជាមួយ ABA ទេបាទអត់មានពាក់ព័ន្ធជាមួយ ABA ទេគឺកាក់ EU ជួយយើងជាពហុឆ្នាំនេះជួយយើងទៅលើវិស័យដែលខ្ញុំបានជម្រាបជូននេះហើយគ្មានពាក់ព័ន្ធជាមួយ ABA អីទេបាទទោះបីតែនៅក្នុងដំណាក់កាលនៃការទៅចែកគ្នារឿង EPA ក៏អត់មានពាក់ព័ន្ធជាមួយជំនួយនេះហើយជំនួយទាំងអស់នេះគឺមានការកើនឡើងពីពហុឆ្នាំ1ទៅពហុឆ្នាំ1បាទដូចខ្ញុំបានបញ្ជាក់ជូននឹងថាដំណាក់កាលទី1នោះបាន77លានអឺរ៉ូដំណាក់កាលទី2នោះ83លានអឺរ៉ូហើយចុងក្រោយនេះគឺ2014-2020នេះ499លានអឺរ៉ូបាទអញ្ចឹងការរៀបចំបច្ចុប្បន្ននេះយើងកំពុងរងចាំមើលថា EU គាត់នឹងធាក់តើមានរៀបចំថវិកាពហុឆ្នាំនេះប្រមាណអឺរ៉ូទៀតបាទនឹងយើងនឹងចាំមើលតទៀតបាទ